ចាសួស្តីបងប្អូនអរគ្នានេះគឺរបៀបធ្វើដាំឃ្លោកណាបងប្អូនអរគ្នាហើយឃ្លោកមិញឃ្លោកគំរូឥឡូវឃ្លោកនេះឃ្លោកពិតណាបងប្អូនអរគ្នាហើយឥឡូវហ្នឹងយើងមានឃ្លោកយើងត្រូវមានធ្វើជាផ្ការបស់ដើមឃ្លោកហ្នឹងបងប្អូនអរគ្នាយើងធ្វើតាមចំនួនដែលយើងចង់ធ្វើហ្នឹងហើយស្លឹកស្លឹកវាហ្នឹងធ្វើដូចរៀងគោសមដែរបងប្អូនចាំអាចរាប់នៅដើមណាបានណាហើយនេះអាអាវវវាអារុញរុញវាហើយដើមវាដើម្បីយើងយកទៅដាក់វាហ្នឹងណាហើយឥឡូវយើងមើលរបៀបធ្វើដើមឃ្លោកនឹងទាំងអស់គ្នាណាបងប្អូនទាំងគ្នានិយាយថាដើមឃ្លោកនេះនិយាយទៅធ្វើតាំងទៅគឺខ្ជុះខ្លាំងមែនតែនហ្មងហើយរបៀបដែលធ្វើគឺវាងាយងាយបងប្អូនទាំងអស់គ្នាយើងអាចមើលតាមវីដេអូនេះបានណាហើយនិយាយទៅនាងខ្ញុំមានលក់អើយប្រភេទផ្កាកម្មញ៉ៃច្រើនប្រភេទបងប្អូនបងប្អូនចង់បានអាចកម្មង់បានប្រភេទផ្កាអីផ្សេងផ្សេងបើសិនជាបងប្អូនស្រឡាញ់ម៉ូតណាអាចផ្ញើមកឲ្យខ្ញុំមើលបានណាអញ្ចឹងទៅខ្ញុំនឹងធ្វើឲ្យជូនបងប្អូនហើយឃ្លោកនេះគឺខ្ញុំឃើញវីដេអូរបស់ចិនគឺធ្វើអញ្ចឹងអ្នកដែលធ្វើផ្កាដឹងហើយឲ្យតែឃើញវីដេអូគេធ្លាប់កាច់គឺគាត់តែឃើញចាប់បានហ្មងអញ្ចឹងខ្ញុំគាត់តែឃើញហើយខ្ញុំយករូបគេទៅធ្វើជាគំរូណាបងប្អូនទាំងគ្នាឲ្យផុសលក់ហើយពេលបងប្អូនកំងគឺបានខ្ញុំធ្វើអញ្ចឹងភ្ញៀវគាត់កំងខ្ញុំមកដើមអញ្ចឹងខ្ញុំធ្វើរួចរាល់ហើយហីហើយនេះគឺរបៀបធ្វើបងប្អូនអាចមើលតាមវីដេអូនេះមួយមួយបានណាកន្លែងណាធ្វើអត់ទាន់អាចមើលម្ដងទៀតបាននិយាយទៅវីដេអូតដាក់រៀងលឿនតិចដោយសារតែវាវែងពេកណាបងប្អូនប៉ុន្តែវីដេអូនេះគឺមកវីដេអូពេញនេះគឺអាចបងប្អូនអាចធ្វើបានទេនិយាយទៅមិនថាធ្វើស្លឹកមិនថាធ្វើឃ្លោកមិនថាធ្វើផ្កាមិនថាធ្វើអាកញ្ញាញ់កញ្ញាញ់រួញរួញនឹងព្រួយអាទុចត្រួយវាអញ្ចឹងណាធ្វើមិនហ្នឹងគឺគេបរៀនធ្វើទាំងអស់អញ្ចឹងកន្លែងណាមកអត់តន់សារថ្មីបានណាបងប្អូនទាំងគ្នាហើយមកផ្កាផ្សេងផ្សេងមិនថាបាច់មិនថាជាថោឬក៏ជាតងអីបងប្អូនចង់កំងអីកំងបានមិនថាយកទៅតាំងនៅផ្ទះឬក៏យកទៅលក់បន្តអីគឺអាចកំងបានណានិយាយទៅខ្ញុំមានលក់ច្រើនខ្ញុំធ្វើផ្កាបានច្រើនប្រភេទណាបងប្អូនទាំងគ្នាហើយផ្កាខ្លះខ្ញុំអត់ដែរបានធ្វើបើសិនជាបងប្អូនស្រឡាញ់អាច chat សួរខ្ញុំបានថាបងធ្វើបានអត់បើធ្វើបានខ្ញុំកំងអីអញ្ចឹងអញ្ចឹងខ្ញុំធ្វើជូនបងមើលជា sample គំរូអីអញ្ចឹងណាហើយនេះដើមវាមើលគេធ្វើឡើងខ្ជុះមែនតើឥឡូវចាប់តាមគុំផ្កាបងប្អូនទាំងគ្នាអញ្ចឹងអើយពីមួយដំណាក់កាលពីដំណាក់កាលទៅមួយដំណាក់កាលមួយទៀតហ្នឹងគឺគេបង្ហាញអស់ហើយអញ្ចឹងបងប្អូនចង់ធ្វើអាចធ្វើបានណាហើយបើសិនជាបងប្អូនគិតថាធ្វើទៅ view ធ្វើទៅពិបាកខ្លាចមិនដូចមិនអីឬក៏ត្រូវទិញគ្រឿងច្រើនអីអាចកំងខ្ញុំបាននិយាយទៅខ្ញុំលក់ធូរធូរថ្លៃបងប្អូនអើយនិយាយទៅគិតថ្លៃដើមកម្មញ៉ៃគិតថ្លៃដើមអីទាំងអស់ហ្នឹងហើយគិតតម្លៃក្រាំងពលកម្មតិចតួចខិនបានអឺលុយចាយតិចតួចហ្នឹងបងប្អូនបើសិនជាបងប្អូនចង់កំងអីកំងបានឥឡូវហ្នឹងយើងអឺផ្គុំវាមួយមួយអញ្ចឹងណាបងប្អូនទាំងគ្នាឲ្យចាំយើងតម្លើងនៅលើដើមនិយាយទៅអ្នកលក់អត់សូវមានពេលធ្វើវីដេអូកាត់តវីដេអូឲ្យដែរថតវីដេអូខ្លួនឯងខ្លះយកវីដេអូគេខ្លះយកមកធ្វើជាវីដេអូដើម្បីឲ្យបងប្អូនមើលអញ្ចឹងណាដោយសារតែវីដេអូគេធ្វើមកវាភ្លឺច្បាស់បើវីដេអូខ្ញុំធ្វើធ្វើទៅវាអត់សូវច្បាស់អញ្ចឹងប៉ុន្តែនេះចេញមកគឺអែមបែបហ្នឹងបងប្អូនអញ្ចឹងអរគុណច្រើនបងប្អូនបើសិនចង់បានអាចកំងបានណាអរគុណ។